បាទសូមជំរាបសួរដល់សមាជិកទាំងអស់នៅក្នុងក្លឹប Mindset Mastery ឥឡូវនេះដល់វេលាដែលខ្ញុំត្រូវចូលខ្លួនមកបន្តការចែកមលែករបស់យើងបន្តទៅទៀតហើយបាទប្រធានបទរបស់យើងនៅក្នុងល្ងាចនេះគឺបានមកពីចិត្រាតេបបាទជាភាសាអង់គ្លេសគេនិយាយថា Your smile is your logo. Your personality is your business card.How you live at the feeling after an interaction become your trademark សម្បកជាភាសាខ្មែរនេះទៅគឺថាស្នាមញញឹមរបស់អ្នកគឺជា logo របស់អ្នកហើយអត្តចរិតរបស់អ្នកគឺជា business card របស់អ្នកហើយអ្នកគេហៅថាអ្នកបន្សល់ទុកនៅអារម្មណ៍បែបណាជាមួយនឹងនរណាម្នាក់ក្រោយពីបានជួបគេហើយអាហ្នឹងគឺជា trademark របស់អ្នកបាទក៏ការបកប្រែរបស់ខ្ញុំអាចមិនចំ 100% ទេប៉ុន្តែប្រហែលជាអាចទទួលយកបានតាមមើលអាន quote នឹងហើយខ្ញុំនឹកឃើញដល់ពាក្យមួយគឺ personal branding ទាំងអស់គ្នាធ្លាប់ឮខ្ញុំនៅចាំបានកាលយើងនៅថ្នាក់បំពេញវិជ្ជាក្រៅម៉ោងខ្ញុំធ្លាប់បកស្រាយម្ដងហើយពាក់ព័ន្ធនឹង personal branding នឹង personal branding នឹងមានន័យថាជាអ្វីមួយដែលអ្នកដតីចងចាំពីយើងជាអ្វីមួយដែលអ្នកដតីគេនិយាយអំពីយើងជាអត្តសញ្ញាណមួយដែលអ្នកដតីគេផ្ដល់ឲ្យយើងអាហ្នឹងគេឲ្យឈ្មោះថា personal branding អញ្ចឹងណាហើយចង់ដឹងថាតើ personal branding យើងបែបណានោះគឺជាទូទៅយើងតែងតែអង្កេតថានៅក្រោយពេលដែលយើងចាក់ចេញពីកន្លែងណាមួយតើអ្នកនៅទីនោះគេនិយាយថាម៉េចអំពីយើងអាហ្នឹងឯងជា personal branding របស់យើងឬក៏នៅពេលដែលយើងអត់នៅតើអ្នកដទៃគេនិយាយអ្វីអំពីយើងគេនិយាយថាតើយើងនឹងជាមនុស្សបែបម៉េចតើយើងនឹងជានរណាតើយើងនឹងប្រកបកិច្ចការអីទាំងអស់ហ្នឹងឯងគឺជា personal branding របស់យើងនោះឧទាហរណ៍ថាបុប្ផាគាត់គឺជាភ្នាក់ងារអាចលណៈទ្រពម្នាក់អញ្ចឹងរាល់ពេលដែលគាត់ទៅជួបពីណាម្នាក់គឺគាត់តែងតែបន្សល់ទុកនៅការចងចាំឲ្យអ្នកនោះដឹងថាគាត់គឺជាភ្នាក់ងារអាចលណៈទ្រពម្នាក់អញ្ចឹងណាអញ្ចឹងក្រោយពេលដែលគាត់ចាកចេញមកបាត់ហើយមនុស្សដែលគាត់ទៅនឹងជួបនឹងបានជួបជាមួយអ្នកផ្សេងម្នាក់ទៀតហើយគេសួរថាមុននឹងឃើញជួបជាមួយស្ត្រីម្នាក់តែគាត់ជាពីណាគេអញ្ចឹងមនុស្សម្នាក់ហ្នឹងក៏បានណែនាំថាអូម្នាក់ដែលខ្ញុំជួបមុនហ្នឹងគាត់ឈ្មោះផាហើយគាត់គឺជាភ្នាក់ងារអាចលណៈទ្រពម្នាក់អាហ្នឹងគេជា personal branding របស់បុផានោះអញ្ចឹងសំណួរសួរបន្តទៀតថាតើ personal branding វាបានជួយអីខ្លះដល់យើងម្នាក់ម្នាក់បាទ personal branding ហ្នឹងគឺវាជួយយើងខ្លាំងមែនតើអញ្ចឹងជួយយើងខ្លាំងមែនតើបើសិនជាបុគ្គលណាម្នាក់មានគេហៅថា personal branding នឹងច្បាស់លាស់យូរវែងគឺគាត់នឹងមានឱកាសច្រើនជាងអ្នកដទៃក្នុងការទទួលជោគជ័យតាមរយៈកិច្ចការដែលគាត់ធ្វើអញ្ចឹងណាឧទាហរណ៍ដូចជាបុប្ផាមិញចុះបុប្ផានឹងគឺម្ដងជា2ដងឬក៏មួយខែជា2ខែមួយឆ្នាំទៅ2ឆ្នាំ5ឆ្នាំទៅ10ឆ្នាំគឺមនុស្សដែលស្គាល់គាត់ថាគាត់ជាបុគ្គលិកផ្នែកជាភ្នាក់ងារផ្នែកអចលនទ្រព្យហ្នឹងគឺច្រើនទៅច្រើនទៅច្រើនឡើងច្រើនឡើងអញ្ចឹងណាហើយគ្រប់ពេលទាំងអស់គាត់ទៅណាគឺគាត់តែងតែនិយាយអំពី
រឿងអាចជនអាទ្ររបស់គាត់នឹងរឿងអំពីកិច្ចការរបស់គាត់នឹងដែលជាកត្តាមួយធ្វើឲ្យគាត់អាច promote personal branding របស់គាត់នឹងទៅស្ទើរទៅមនុស្សគ្រប់គ្នាដែលគាត់ជួបបើនិយាយពីមនុស្សនៅក្នុងតំបន់ដែលគាត់រស់នៅវិញគឺពីណាក៏គេនិយាយថាបើសិនជាចង់ទិញអាចជនអាទ្រប complex តាក់ទងទៅបុផាពីព្រោះបុផាគឺជាភ្នាក់ងារអាចជនអាទ្រប់ហើយគាត់ជាភ្នាក់ងារអចលនទ្រព្យហ្នឹងមិនមែនជាភ្នាក់ងារថ្មីទៀតគាត់គឺជាភ្នាក់ងារដែលបានធ្វើកិច្ចការហ្នឹង5ឆ្នាំមកហើយ10ឆ្នាំមកហើយអញ្ចឹងមានន័យថាម៉េចរឿងទាំងអស់ហ្នឹងមានន័យថាបុផាគាត់មាន personal branding ទលំទលាយហើយមួយទៀតមិនត្រឹមតែមាន personal branding ទលំទលាយទេគាត់មាន personal branding យូរអង្វែងរឹងមាំទៀតមានន័យថាខ្ល้ายជាបុគ្គលអាជីពនៅក្នុងការងារដែលគាត់បានធ្វើហ្នឹងដល់ពេលគាត់មាន personal branding ច្បាស់លាស់បែបហ្នឹងរឹងមាំបែបហ្នឹងធ្វើឲ្យគាត់នឹងក្លាយទៅជាភ្នាក់ងារអចលនទ្រព្យម្នាក់ដែលសបោអតិថិជនគឺនៅពេលដែលអ្នកដទៃរកអតិថិជនជួបបានគាត់បែរជារកពេលជួបអតិថិជនឲ្យអស់ឥតគ្រាន់ទៅវិញអញ្ចឹងដោយសារពីណាក៏គេនិយាយថាបើសិនជាចង់ទិញអចលនទ្រព្យ complex តាក់ទងទៅបុផាអញ្ចឹងពីណាក៏គេនិយាយអញ្ចឹងដែរជាពិសេសមនុស្សនៅក្នុងតំបន់គាត់ហើយមិនត្រឹមតែមនុស្សនៅក្នុងតំបន់គាត់ទេមនុស្សដែលស្គាល់គាត់ទាំងអស់ហើយមិនត្រឹមតែមនុស្សដែលស្គាល់គាត់ទេគឺអ្នកដតីទៀតដែលស្គាល់គាត់នឹងតាមរយៈតតគ្នាគឺសុទ្ធតែនិយាយថាបើចង់ទិញអាចនាទ្រព្យ complex ទៅប្រឹក្សាជាមួយនឹងបុផាមនុស្សយើងជាពិសេសអ្នករស់ស៊ីគឺគេចង់បានណាហ្នឹងគេចង់បានណា personal branding ដែលច្បាស់លាស់ហើយយូរអង្វែងហ្នឹងរឹងមាំបែបហ្នឹងពីព្រោះគេដឹងថានៅពេលដែលគេមាន personal branding ច្បាស់លាស់ហើយរឹងមាំយូរអង្វែងបែបហ្នឹងគឺទៅថ្ងៃអនាគតទៅគឺគេអត់ភ័យនឹងរឿងអត់មានអតិជនជួបទេគេភ័យខ្លាចតែអត់មានពេលគ្រប់គ្រាន់ក្នុងការជួបអតិជនទាំងអស់ដែលគេមានផងផ្ទុយមកវិញបើសិនជាបុគ្គលម្នាក់គាត់មាន personal branding អត់ច្បាស់លាស់ហើយអត់រឹងមាំទេឧទាហរណ៍ថាដុល្លារចុះដុល្លារគាត់ឆ្នាំទី1ឆ្នាំទី2គេស្គាល់គាត់ថាជាភ្នាក់ងារអចលនទ្រព្យដល់ពេលឆ្នាំទី3ឆ្នាំទី4គេបែរជាមកស្គាល់គាត់ថាគាត់ជាអ្នកលក់ធានារ៉ាប់រងវិញអញ្ចឹងដល់ពេលឆ្នាំទី5ឆ្នាំទី6ស្រាប់តែគាត់មាន personal branding ថ្មីមួយទៀតគឺអ្នកលក់គ្រឿងបរិក្ខារពេទ្យឧទាហរណ៍អញ្ចឹងpersonal branding របស់គាត់គឺតែងតែផ្លាស់ប្ដូររៀងរាល់2ឆ្នាំម្ដងដែលជាកត្តាធ្វើឲ្យមនុស្សដែលស្គាល់គាត់ទាំងអស់គឺអត់មានភាពច្បាស់លាស់គឺមិនច្បាស់ថាតើដុល្លារធ្វើអីឲ្យប្រកបនៅពេលបច្ចុប្បន្នហ្នឹងហើយទោះបីថាមានអ្នកខ្លះបានទទួលព័ត៌មានថាអូឥឡូវគាត់កំពុងតែលក់គ្រឿងបរិក្ខារពេទ្យទោះបីថាមានអ្នកទទួលស្គាល់personal branding គាត់ក្នុងពេលបច្ចុប្បន្នថាគាត់ជាអ្នកលក់បរិក្ខារពេទ្យក៏ដោយប៉ុន្តែអ្នកដែលស្គាល់គាត់ពីមុនមកគេនឹងមានអារម្មណ៍មួយថាកុំទៅជឿគាត់ពេកពីព្រោះតែបន្តិចទៀតទៅគាត់ដូរទៅធ្វើអីផ្សេងទៀតហើយអញ្ចឹងព្រោះខ្ញុំស្គាល់គាត់ឆ្នាំមុនគាត់ជាអ្នកលក់ធានារ៉ាប់រងហើយខ្ញុំស្គាល់គាត់ឆ្នាំមុនមួយទៀតគាត់ជាអ្នកលក់អចលនទ្រព្យឥឡូវគាត់លក់គ្រឿងបរិក្ខារពេទ្យអញ្ចឹងប្រហែលជាឆ្នាំក្រោយគាត់ទៅលក់អីផ្សេងទៀតហើយអញ្ចឹងគាត់អត់មានច្បាស់លាស់ទេហើយគាត់ក៏មិនបានបង្ហាញថាគាត់នឹងចេះប្រកបដែរហើយគាត់ក៏មិនបានបញ្ជាក់ថាគាត់មានជំនាញអីឲ្យច្បាស់លាស់ដែរអញ
អញ្ចឹងយើងមិនដឹងថាតើត្រូវពឹងពាក់គាត់តាមវិធីណាទៅលើរឿងអីនោះទេមនុស្សទាំងអស់គ្នាគេនឹងនាំគ្នានិយាយអញ្ចឹងចំពោះបុគ្គលទាំងឡាយណាដែលមាន personal branding នឹងអត់ច្បាស់លាស់ហើយអត់រឹងមាំអត់បង្ហាញភាពជាអាជីពនៅក្នុង personal branding របស់គាត់ហ្នឹងពិតប្រាកដទេនោះហើយមួយទៀតគឺបុគ្គលដែលអត់មាន personal branding តលតោះមានន័យថារស់នៅគឺអត់មាន personal branding អីជារបស់ខ្លួនឯងទេរស់នៅគឺក្រោមជ្រោកក្រោមគេហៅថា personal branding របស់អ្នកដទៃរហូតឧទាហរណ៍អញ្ចឹងឧទាហរណ៍ថាចិនដាឧទាហរណ៍អញ្ចឹងណាគេសួរថាចិនដាគាត់ធ្វើអីអូចិនដាគាត់ធ្វើការនៅក្រុមហ៊ុនខអញ្ចឹងឈ្មោះក្រុមហ៊ុនខអញ្ចឹងទៅអញ្ចឹងគេស្គាល់ចិនដាថាគាត់គឺជាអ្នកធ្វើការនៅក្នុងក្រុមហ៊ុនខអញ្ចឹងណាគេអត់បានស្គាល់ចិនដាថាគាត់ជាអ្នកមានជំនាញទៅលើផ្នែកអីទេអញ្ចឹងណាក្នុងករណីហ្នឹងគឺគាត់អត់មាន personal branding ទេដោយសារ personal branding របស់គាត់គឺជ្រោកក្រោមស្ថានភាពណាមួយក្រុមហ៊ុនណាមួយអញ្ចឹងទៅតែបើឲ្យគេស្គាល់ថាគាត់មានជំនាញទៅលើអីគឺគេអត់ដឹងទេគេគ្រាន់តែដឹងថាចិនដាគាត់ធ្វើការនៅក្នុងក្រុមហ៊ុនខអញ្ចឹងក្នុងករណីហ្នឹងទោះបីចិនដាគាត់ជាមនុស្សប៉ាកែយ៉ាងណាក៏ដោយក៏គាត់អត់សូវទទួលបានផលប្រយោជន៍អីច្រើនពី personal branding របស់គាត់ទេដោយសារគាត់អត់មាន personal branding គឺគាត់ជ្រោកក្រោម branding របស់អ្នកដទៃបាត់ទៅហើយនោះអញ្ចឹងទោះបីប៉ាកែបែបម៉េចក៏ដោយគឺគេស្គាល់គាត់គឺគេស្គាល់ក្រុមហ៊ុនស្គាល់ស្ថាប័នគាត់ចំនួនគាត់នៅស្ទើរតែគ្រប់ពេលដែលគេនិយាយពីគាត់ផ្ទុយមកវិញសម្រាប់អ្នកដែលមាន personal branding ច្បាស់លាស់ឧទាហរណ៍ដូចជាបុផាខាងដើមអញ្ចឹងគឺគាត់ធ្វើកិច្ចការអាចនាទ្ររបស់គាត់ហ្នឹងកាន់តែយូរគឺ personal branding របស់គាត់កាន់តែខ្ពស់កាន់តែមានវិសាលភាពហើយកាលណា personal branding របស់គាត់កាន់តែមានវិសាលភាពហើយកាន់តែខ្ពស់បែបហ្នឹងធ្វើឲ្យគាត់មានអតិជនច្រើនច្រើនឡើងច្រើនឡើងច្រើនឡើងរហូតដល់គាត់រកពេលជួបអតិជនឲ្យអស់គឺអត់បានផងហើយដល់ពេលគាត់មានអតិជនច្រើនរកពេលជួបអតិជនឲ្យអស់អត់បានអញ្ចឹងគាត់ចាប់ផ្ដើម screen គាត់ចាប់ផ្ដើម select យកតែអតិជនណាដែលធំធំដើម្បីទៅជួបមុនឯអតិជនដែលតូចតូចគឺគាត់ទុកជួបក្រោយអញ្ចឹងណាអញ្ចឹងយើងមើលដំណើររបស់គាត់កាលណាគាត់មានអតិជនច្រើនហើយគាត់ចាប់ផ្ដើមបែងចែកអតិជនធំអតិជនតូចបែបហ្នឹងគឺធ្វើឲ្យគាត់មានឱកាសនៅក្នុងការលក់អាចនាទ្ររបស់គាត់បានច្រើនឡើងច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំព្រោះ personal branding របស់គាត់កាន់តែមានវិសាលភាពហើយកាន់តែធំកាន់តែរឹងមាំបែបហ្នឹងហើយដល់កាលណាគាត់លក់បានច្រើនឱកាសដែលគាត់រកបានចំណូលពីការងារហ្នឹងក៏បានច្រើនឡើងទៅតាមនឹងដែរអាហ្នឹងហើយដែលបង្ហាញថានៅពេលដែលគាត់មាន personal branding ច្បាស់លាស់ហើយរឹងមាំបែបហ្នឹងវិសាលភាពធំធេងបែបហ្នឹងគឺគាត់នឹងទទួលបានផលប្រយោជន៍ពី personal branding នឹងក៏ច្រើនតាមនឹងដែរឧទាហរណ៍ដូចជាដុល្លារខាងដើមហ្នឹងតោះបើសិនជាគាត់ជាអ្នកលក់ធានារ៉ាប់រងដែលមាន personal branding មានន័យថាគាត់ធ្វើកិច្ចការនឹងយូរវែងមកហើយគឺមានន័យថាគាត់មានអតិជននឹងក៏ច្រើនឡើងទៅតាមនឹងដែរអញ្ចឹងហើយមនុស្សគ្រប់គ្នាគេស្គាល់គាត់ច្បាស់ទៅថាគាត់គឺជាអ្នកលក់ធានារ៉ាប់រងម្នាក់
គាត់គឺជាអ្នកលក់ធានារ៉ាប់រងម្នាក់បើចង់ទិញធានារ៉ាប់រងគឺត្រូវទិញតាមរយៈដុល្លារបើចង់ប្រឹក្សាអំពីធានារ៉ាប់រងគឺត្រូវតាក់ទងទៅដុល្លារអញ្ចឹងពីមួយឆ្នាំទៅមួយឆ្នាំដុល្លារកើនអតិជនរហូតកើនអតិជនរហូតរហូតដល់ដំណាក់កាលមួយគឺគាត់រកពេលជួបអតិជនឲ្យអស់ក្នុងមួយថ្ងៃមួយថ្ងៃគឺអត់គ្រប់គ្រាន់ទេអត់មានទេពេលវេលាគាត់គឺគេហៅថាមានអតិជនច្រើនជាងពេលវេលាដែលគាត់មានអញ្ចឹងគាត់ចាប់ផ្ដើមដល់ដំណាក់កាលមួយចាប់ផ្ដើមសិលិចដូចគ្នាអញ្ចឹងគឺយកអតិជនធំធំមុនអតិជនកណ្ដាលបន្ទាប់អតិជនដែលគេហៅថាមិនជាសក្តានុពលខ្លាំងឬក៏ទិញកញ្ចប់តូចតូចទុករៀងក្រោយហើយកាលណាគាត់ចាប់ផ្ដើមដល់ដំណាក់កាលបែងចែកអតិជនអញ្ចឹងហើយអញ្ចឹងមានន័យថាឱកាសដែលគាត់នឹងលក់ធានារងបានច្រើនហ្នឹងគឺខ្ពស់ហើយឱកាសដែលគាត់អាចលក់កញ្ចប់ធំធំបានច្រើនហ្នឹងគឺខ្ពស់ដូចគ្នាហើយតើកាលណាគាត់លក់បានច្រើនកញ្ចប់ហើយកញ្ចប់ទាំងអស់ធំធំទៀតអញ្ចឹងធ្វើឲ្យគាត់ក៏មានចំណូលច្រើនពីកិច្ចការរបស់គាត់នឹងទៅតាមនឹងផងដែរដែលឆែតធ្វើឲ្យគាត់អាចខ្លាយជាមានឱកាសអាចខ្លាយជាអ្នកមាននៅពេលណាមួយនោះផ្ទុយមកវិញបើសិនបើយើងធ្វើចំកិច្ចការណាមួយដែលគេផ្ដល់ឱកាសឲ្យយើងអាច promote personal branding របស់ខ្លួនបានច្រើននោះមានន័យថាយើងមិនសូវជាមានការបារម្ភអីច្រើនចំពោះអនាគតនោះទេពីព្រោះថានៅថ្ងៃអនាគតទោះបីយើងបាត់បង់ការងារពីកន្លែងហ្នឹងទៅក៏មនុស្សទាំងឡាយនៅតែទទួលស្គាល់ថាយើងជាបុគ្គលម្នាក់ដែលមាន personal branding បែបនេះបែបនោះអញ្ចឹងនៅពេលដែលយើងដូរទៅធ្វើការនៅក្រុមហ៊ុនមួយទៀតដែលផ្ដល់សេវាកម្មដូចគ្នានឹងក្រុមហ៊ុនចាស់ហ្នឹងដែរក៏មនុស្សទាំងឡាយនៅតែមកតាមយើងមករកយើងដើម្បីប្រឹក្សាយោបល់ទៅតាមជំនាញរបស់យើងនឹងដែរពីព្រោះពួកគេបានស្គាល់យើងហើយថាយើងគឺមាន personal branding បែបនេះបែបនោះឧទាហរណ៍ថាយើងមាន personal branding ជាអ្នកលក់អចលនទ្រព្យចោះអញ្ចឹងទោះបីថា5ឆ្នាំក្រោយ10ឆ្នាំក្រោយយើងដូរក្រុមហ៊ុនទៅក្រុមហ៊ុនអចលនទ្រព្យមួយទៀតក៏យើងនៅតែមាន personal branding ថាជាអ្នកលក់អចលនទ្រព្យដដែលហ្នឹងអញ្ចឹងអ្នកដែលដើររកទិញអាចោណាទ្រពភ្ញៀវដែលត្រូវការទិញអាចោណាទ្រពគឺគេនៅតែនឹកឃើញយើងនៅតែតាក់ទងមកយើងដដែលទេដោយគេមិនខ្វល់ខ្វាយអំពីក្រុមហ៊ុនដែលយើងកំពុងតែបំពេញការងារឲ្យនឹងនោះទេអញ្ចឹងមិនថាបើសិនជាចង់ឲ្យអនាគតយើងទៅគឺជាបុគ្គលម្នាក់ដែលនឹងមានអតិថិជនច្រើនរាប់មិនអស់ហ្នឹងគឺចាំបាច់ត្រូវតែចាប់ផ្ដើមគិតអំពី personal branding របស់ខ្លួនពីពេលនឹងតទៅហើយកុំភ្លេចសួរផងថាតើកិច្ចការដែលយើងកំពុងធ្វើហ្នឹងផ្ដល់ឱកាសឲ្យយើង build up personal branding របស់ខ្លួនហ្នឹងបានច្រើនកម្រិតណាហើយដូចបាទខ្ញុំសួរអញ្ចឹងពីព្រោះខ្ញុំដឹងថាមានកិច្ចការខ្លះគឺมันបានផ្ដល់ឱកាសឲ្យយើង promote personal branding ខ្លួនឯងទេជាទូទៅគឺយើងធ្វើអ្វីៗគ្រប់យ៉ាងគឺដើម្បី promote personal branding របស់អ្នកដទៃតែប៉ុណ្ណោះអញ្ចឹងណាអញ្ចឹងកុំភ្លេចពិចារណាលើចំណុចនេះផងបើសិនជាកិច្ចការទាំងឡាយណាដែលមិនផ្ដល់ឱកាសខ្លាំងឲ្យយើងអាច promote personal branding របស់ខ្លួនបានទេយើងត្រូវមានការត្រៀមចិត្តទុកឲ្យថាបើសិនជាថ្ងៃណាមួយយើងបាត់បង់ការងារមួយនឹងធ្វើនោះមានន័យថាយើងក៏អស់មានសក្តានុពលអីនៅលើទីផ្សារដែរដោយសារអត់មានពីណាម្នាក់ស្គាល់ពី personal branding យើងច្បាស់លាស់នោះទេប៉ុន្តែសម្រាប់អ្នកខ្លះគឺគេស្គាល់តែក្រុមហ៊ុនទេគេអត់ស្គាល់យើងទេអញ្ចឹងណា
អញ្ចឹងមានន័យថាយើងអត់មាន personal branding ហើយអ្វីដែលយើងធ្វើទាំងអស់កន្លងមកគឺយើងប្រម៉ូត personal គឺយើងប្រម៉ូត branding របស់ក្រុមហ៊ុនយើងទេអញ្ចឹងនៅពេលថ្ងៃណាមួយដែលយើងដូរពីក្រុមហ៊ុនហ្នឹងទៅក្រុមហ៊ុនមួយទៀតគឺគេអត់ខ្វល់ទេគេត្រូវការអីទៀតគឺគេមករកក្រុមហ៊ុនយើងហើយគេមករកអ្នកផ្សេងអ្នកថ្មីផ្សេងទៀតដើម្បីបន្តជំនួសយើងអញ្ចឹងណាហើយយើងទៅណាទៅទៅគេមិនខ្វល់ទេដូចស្អីយើងមិនមែនជាបុគ្គលដែលមាន personal branding ទេអញ្ចឹងគេមានអីត្រូវតាមយើងគេមានអីត្រូវរកយើងគេមកតែក្រុមហ៊ុនរបស់យើងដែលយើងបានចាក់ចេញទៅហ្នឹងគឺរួចស្រេចបាត់ហើយគេអាចទទួលបានសេវាកម្មពីមនុស្សម្នាក់ផ្សេងទៀតដែលខាងក្រុមហ៊ុនគេតំណាងគេជ្រើសតាំងមកដើម្បីជំនួសយើងអញ្ចឹងមកដល់ត្រង់ចំណុចនេះខ្ញុំចង់សួរត្រឡប់ទៅអ្នកទាំងអស់គ្នាវិញថាតើអ្នកទាំងអស់គ្នាសប្តាហ៍ថ្ងៃហ្នឹងកំពុងតែធ្វើកិច្ចការមួយដែលប្រម៉ូតដែលមានឱកាសប្រម៉ូត personal branding របស់ខ្លួនដែរទេឬក៏កំពុងតែធ្វើកិច្ចការមួយដែលកំពុងតែប្រម៉ូត branding របស់អ្នកដទៃឯចំណែក branding របស់ខ្លួនហ្នឹងគឺអត់មានអីសំខាន់ទេតើយ៉ាងម៉េចវិញចំពោះរឿងហ្នឹងបាទសម្រាប់ការចូលរួមចែកមលែករបស់ខ្ញុំនៅក្នុងល្ងាចនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់ខ្ញុំស៊ីនីនៅក្នុងល្ងាចនេះគឺសូមអរគុណនិងសូមជម្រាបលា